ដើម្បីយើងចាប់ផ្ដើមធ្វើការរួចហើយយើងអាច save នៅការងាររបស់យើងបានយើងត្រូវបង្កើតជាគណនីមួយនៅក្នុង Scratch ដើម្បីបង្កើតគណនីយើងអាចជួយកន្លែងនេះ join Scratch ឬក៏កន្លែងនេះ join ក៏បានដែរនៅពេលយើងចុចមកគឺវានឹងចេញផ្ទាំងនេះមួយដើម្បីយើងបំពេញថាតើយើងចង់ប្រើឈ្មោះអីនៅលើ Scratch ហ្នឹងហើយជា recommendationជាដំបូងមានណាគឺអត់ឲ្យប្រើឈ្មោះពិតរបស់យើងទេអញ្ចឹងកន្លែងនេះអាចឆ្មាក់ប្រើ nickname របស់យើងមកបន្ទាប់នេះគឺជា password ជាលេខសម្ងាត់ដើម្បី log in ចូលទៅក្នុងគណនីរបស់យើងហ្នឹងអញ្ចឹងអាចប្រើជាបន្សំរវាងលេខជាមួយនឹងអក្សរហើយអក្សរយើងអាចមានតូចមានធំអញ្ចឹងទៅហើយនឹងអាចមានប្រើសញ្ញាទៀតអញ្ចឹងទៅដើម្បីឲ្យសុវត្ថិភាពនៃគណនីរបស់យើងហ្នឹងខ្ពស់ហើយនេះយើងវាយpassword របស់យើងនឹងម្ដងទៀតមករួចយើងចុច nick នៅកន្លែងនេះនៅកន្លែងនេះគឺយើង select នៅថ្ងៃខែឆ្នាំកំណើតរបស់យើងគឺខែហើយនឹងឆ្នាំកន្លែងនេះគឺ page mail នេះ page ប្រុស female page ស្រីហើយកន្លែងនេះគឺប្រទេសអញ្ចឹងយើងវាយ Cambodia មកគឺយើងអាចចុច nick បន្តទៀតបានកន្លែងនេះបើសិនជាយើងមាន email របស់អ្នកជាបាល់របស់យើងណាចឹងយើងវាយ email មកវាយហើយវាយ email នេះម្ដងទៀតកន្លែងត្រូវតែមានទេណាត្រូវតែដាក់អាចថាអ្នកជាបាល់ឬក៏ email របស់នរណាម្នាក់មកអាចជាគ្រូរបស់យើងក៏បានដែរដាក់ឡើងមកហើយអាចចុចកន្លែងនេះ receive update ឬក៏បំបាច់ក៏បានដែរបើ receive update បានន័យថា scratch នឹងផ្ញើព័ត៌មាន update តទៅនឹងការងាររបស់យើងនឹងទៅកាន់អាណាព្យាបាលរបស់យើងឬក៏គ្រូរបស់យើងរះយើងចេញនិចទៀតមកកន្លែងនេះគឺជាកន្លែងដែលប្រាប់ថាការចុះឈ្មោះរបស់យើងនឹងគឺបានសម្រេចហើយហើយអ៊ីមែលអាណាព្យាបាលឬក៏គ្រូរបស់យើងគឺនៅទីនេះអញ្ចឹងយើងអាចចាប់ផ្ដើមធ្វើការជាមួយនឹង Scratch នេះបានអញ្ចឹងយើងចុចកន្លែង Let's go នេះមកយើងនឹងឃើញផ្ទាំងនេះកន្លែងនេះគឺជាឈ្មោះរបស់យើងហើយវាចេញកន្លែងនេះបញ្ជាក់ឲ្យយើង confirm នឹងគឺអាណាព្យាបាលឬក៏គ្រូណា confirm នេះ confirm email អញ្ចឹងយើងអាចចាប់ដើមធ្វើការងារនៅក្នុង Scratch នេះបានហើយបាទ